មានក្មេងប្រុសអាយុ15ឆ្នាំឈ្មោះអាសំគុំដែលជាអ្នកបាញ់ធ្នូដ៏ប៉ិនប្រសប់គាត់ចូលចិត្តបាញ់សត្វស្លាបនៅជីភូមិដើម្បីភ្នាល់ជាមួយមិត្តភក្តិឪពុកម្ដាយរបស់គាត់លោកសុកនិងអ្នកស្រីស៊ីនតែងតែប្រមានគាត់ថាកុំបាញ់សត្វឥតគិតវានឹងនាំមកនៅទុក្ខប៉ុន្តែអាសំគុំដែលចិត្តឆេវឆាវមិនស្ដាប់ថ្ងៃមួយគាត់ឃើញលោកមាសមួយក្បាលហើរលើអាកាសហើយសម្រេចចិត្តបាញ់វាធ្នូរបស់អាសំគុំបាញ់ចំលោកមាសហើយវាធ្លាក់ចុះមកដីប៉ុន្តែនៅពេលគាត់ទៅជិតលោកនោះប្រែជាពន្លឺភ្លឺចាំងហើយសំឡេងអាចកំបាំងមួយបន្លឺឡើងថាគូអ្នកបានធ្វើបាបបុតស្ដេចសត្វស្លាបអ្នកនឹងត្រូវទទួលទណ្ឌកម្មភ្លាមខ្យល់ព្យុះបក់មកហើយអាសំគុំត្រូវបានអាប់អួរទៅកាន់ពិភពសត្វស្លាបដែលជាអាណាចក្រវេទមន្តនៅទីនោះគាត់ឃើញប្រាសាទធំមួយដែលគ្រប់គ្រងដោយស្ដេចឥន្ទីឪពុករបស់លោកមាសស្ដេចឥន្ទីដែលមានស្លាបមាសនិងភ្នែកភ្លឺដូចផ្កាយខឹងសម្បាយ៉ាងខ្លាំងគាត់ប្រាប់អាសំគុំថាលោកមាសគឺជាព្រះរាជបុត្រឥនកុមារដែលបានប្រែខ្លួនជាលោកដើម្បីមើលថែពិភពមនុស្សដើម្បីសង្សឹកអាសំគុំត្រូវបំពេញការសាកល្បង3មួយស្វែងរកគ្រាប់ពេជ្រនៃភ្នំភ្លើង2ប្រយុទ្ធជាមួយនាគភ្លើងដែលការពារគ្រាប់3នាំទឹកអម្រឹតមកសង្គ្រោះឥនកុមារបើបរាជ័យអាសំគុំនឹងត្រូវជាប់ជាអ្នកបម្រើនៅពិភពសត្វស្លាបជារៀងរហូតអាសំគុំដែលចូលទៅក្នុងព្រៃនៃពិភពសត្វស្លាបដោយអារម្មណ៍ភ័យខ្លាចនិងស្ដាយក្រោយនៅទីនោះគាត់ជួបគេប្រាជ្ញាដែលជាសត្វស្លាបតូចមួយមានរោមពណ៌បៃតងភ្លឺគេនេះនិយាយបាននឹងសន្យាជួយអាសំគុំព្រោះវាជឿថាគាត់មានបេះដូងល្អគេប្រាជ្ញាប្រាប់ផ្លូវទៅកាន់ភ្នំភ្លើងប៉ុន្តែប្រមានថាក៏ភ្នំភ្លើងមានអន្ទាក់ជាច្រើនអ្នកត្រូវប្រើប្រាជ្ញាមិនមែនត្រឹមកម្លាំងទេអាសំគុំនិងគេប្រាជ្ញាទៅដល់ភ្នំភ្លើងដែលមានផ្សែងនិងភ្លើងឆេះឡើងនៅទីនោះពួកគេជួបអន្ទាក់ជាច្រើនដូចជាថ្មរលំនិងអណ្ដាតភ្លើងអាសំគុំដែលធ្លាប់ប្រើតែធ្នូបានរៀនពីគេប្រាជ្ញាថាត្រូវស្ដាប់សំឡេងខ្យល់ដើម្បីគេចអន្ទាក់ទីបំផុតគាត់រកឃើញគ្រាប់ពេជ្រនៅក្នុងរូងភ្នំប៉ុន្តែនាគភ្លើងក៏លេចមកនាគភ្លើងដែលមានកន្ទុយដ៏វែងនិងភ្នែកក្រហមដូចភ្លើងបានប្រឈមនឹងអាសំគុំគាត់ស្ទើរតែបាញ់ធ្នូប៉ុន្តែគេប្រាជ្ញារំលឹកថាអ្នកមិនអាចយកឈ្នះដោយអំពើហិង្សាទេអាសំគុំបានប្រើគ្រាប់ពេជ្រដើម្បីឆ្លុះពន្លឺទៅកាន់ភ្នែកនាគធ្វើឲ្យវាងឿងឆ្លន់គាត់រត់គេចហើយយកគ្រាប់ពេជ្រត្រឡប់ទៅស្ដេចឥន្ទីស្ដេចឥន្ទីចាប់អារម្មណ៍នឹងភាពច្នៃប្រឌិតរបស់គាត់ប៉ុន្តែនៅសល់ការសាកល្បងអាសំគុំនិងគេប្រាជ្ញាធ្វើដំណើរទៅកាន់បឹងសុទ្ធសាធដែលជាកន្លែងស្ងប់ស្ងាត់ប៉ុន្តែការពារដោយនាងអប្សរសួរអាសំគុំថាហេតុអ្វីអ្នកចង់សង្គ្រោះលោកអាសំគុំឆ្លើយដោយស្មោះថាបើខ្ញុំបានធ្វើខុសហើយខ្ញុំចង់ជួសជុលកំហុសនោះដើម្បីគ្រួសារសត្វស្លាបនិងភូមិរបស់ខ្ញុំនាងអប្សរពេញចិត្តនឹងភាពស្មោះត្រង់ហើយផ្ដល់ទឹកអម្រឹតឲ្យគាត់អាសំគុំនាំទឹកទៅស្ដេចឥន្ទីហើយឥនកុមារក៏រស់ឡើងវិញស្ដេចឥន្ទីអត់ទោសឲ្យអាសំគុំហើយផ្ដល់រង្វាន់ឲ្យគាត់នៅធ្នូមាសដែលមានអំណាចការពារភូមិពីគ្រោះថ្នាក់គេប្រាជ្ញាក៏ប្រែខ្លួនជានាងសត្វស្លាបដែលជាបុត្រីរបស់ស្ដេចឥន្ទីហើយសន្យាថានឹងមើលថែអាសំគុំពីចម្ងាយឪពុកម្ដាយនិងអ្នកភូមិសរសើរភាពក្លាហាននិងការផ្លាស់ប្ដូររបស់គាត់ចាប់ពីពេលនោះអាសំគុំបានប្រើធ្នូមាសដើម្បីការពារភូមិនិងបង្រៀនក្មេងឲ្យគោរពធម្មជាតិ